ខ្ញុំប្រកាសណាសូមពោសួងដល់គុណបនប្រតនត្រៃណាមានអាកាសទេវតាពុទ្ធទេវតាអាកាសបព្វទេវតាព្រមទាំងជាមហាសមុទ្រាអរគកាទេវតាសទ្យាតំហើយអនុរៈខន្តោទេវតាដែលមានទុននទីថែរសានៅដងអាកាសចុងមកថែរសាឡើងជើងនេះដើម្បីខ្ញុំប្រកាសណាស្បាភិបពួរបើមានណាកាទេសូមទៅមកចិត្តតែចិត្តសូមទៅធ្វើបន្តមកសិកាប្រតនត្រៃជាមួយខ្ញុំកោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសន្តិកវតាអរហតោសម្មាសម្ពុទ្ធាសនៈមោតាសន្តិកវតាអរហតោសម្មាសម្ពុទ្ធាសន្តិកវតាអរហតិគុណសញ្ញោតំពុទ្ធាសរសានៈភិយមេតាញ្ចពុទ្ធាហិមេយោតានធម្មាសរសានាមិមិតាញ្ចធម្មាអិមេសង្ការេអភិបោជយាមិតាញ្សបដិបេណាតិគុណសញ្ញោតានសង្ខាសរសានាមិមិតាញ្ចសង្ខាអិមេសង្ការេអភិបោជយាមិចេវមិចន្តនាមាសនាយានាមាសនានោរតនាតយងយ៉ាងបញ្ញាពិសានទាំងវិបលែងអលាតែងតាសានុភាវេណានតំតរាយោគណសំផងមានមុខមកគណណាអរិយអរិយមិនចង់មិនចង់បាក់ពេលយូរគឺសូមចាប់ចាប់ឲ្យតបងចាប់ចាប់ទៅលោកណាចាប់តតគ្នាមកហើយសូមអរគុណមកមុខនេះកាលណាគុំចាប់ពីព្រមមកមកទីអតាំងចាប់ទៅមុខយើងនឹងពោះទៅមកពីទៅមុខដើមទៅនេះឲ្យបាយទៅជាដើមឈើរបស់សាសនាដែលអោតហ្វុតបอลតាទាំងអស់មានការខ្វល់ខ្វាយនិងការរួមចិត្តពីខាងសាទាំងអស់គ្នាមកថាអោតព្រៃឈើទាំងអស់នេះជាព្រៃឈើរបស់សាសនាចឹងយើងតាំងនាមោបីចាប់ទាំងអស់គ្នាអ្នកមោតាសាវិជ្ជាតោអរិយតោសម្មាសម្ពុទ្ធាសនាមោតាសពិកវតោអរិយតោសម្មាសម្ពុទ្ធាសាឯកមាំងឯកមាំងរុក្ខាំងរុក្ខាំងសាសនារុក្ខាំងសាសនារុក្ខាំងអតិថាមិអតិថាមិឯកមាំងឯកមាំងរុក្ខាំងរុក្ខាំងសាសនៈរុក្ខាំងថាមិអរថាមិមុនបានឯបាញ់រុក្ខាំងរុក្ខាំងសាសនៈរុក្ខាំងសាសនៈរុក្ខាំងអូក៏ថាមិសាសនៈមិយើងទាំងឡាយយើងទាំងឡាយសូមអធិដ្ឋានសូមអធិដ្ឋាននៅព្រៃឈើនេះនៅព្រៃឈើនេះទៅជាដើមឈើរបស់សាសនាទៅទៅជាដើមឈើរបស់សាសនាយន្តោពុទ្ធិយាមោលេសាចានានន្តេវាទេណោអេវំក្រាំងវិជ្ជោហោវិជ្ជាសុជ្ជាមង្គលេបរាជិតបាលង្កេសៃសេបណវិបោករេអភិសេកេសាពពោធិយានាងអញ្ញាបតោបមោតតេសនាខតាំងស
មេកលាសពពិតាសហតិតាសកណោសមហតាចសយាតាមព្រមចារីសពតិកិណាងកាយកម្មងវាចាកម្មងបតិកិណាបតិកិណាមនោកម្មងបណិតិបតិកិណាបតិកិណាឯកស្វានលពន្ធតេបតិកិណេអើយចောင်းរីហើយគុនឲ្យកណាំពួកមកជិះតតតចាប់តអូននេះណាបោះចောင်းរីហើយនោះគុនជើញលោកចាអញ្ជើញមកអត់ប្រកាសណាអត់ទៅឋានសោះការឋានឋានអង្គទីណាចាប់ពីត្រឹមណាណាកណាមតាលោកណាគឺទៅចាប់ត្រឹមខ្លួនឯងដល់ឋានបណ្ណាលមោះសំទៅចាប់មកកាអត់នេះចាំមកបងទេវសង្ឃាយោខ្ញុំបាទសូមអរតនីដល់អស់ពពួកទេវតាទាំងឡាយកមរាទេវីជាកូនកបលមហាព្រំទី6ព្រមទាំងណាបារមីដែលថិតថែរសានៅប្រាសាទត្រាំព្រៀលមានណាប្រាសាទពនាងពៅមានបារមីពនាងពៅដែលលោកថិតថែរសានៅទឹកដីនេះឥឡូវព្រមទាំងប្រសាងខាងណារដ្ឋបាលព្រៃឈើនិងខាងអភិរក្សព្រៃឈើនិងខាងក្រសួងគ្រប់ស្ថាប័នដែលបានមកធ្វើពិធីបំពោះនៅដើមឈើនៅក្នុងនេះណាឲ្យទៅជាដើមឈើណាគ្រប់ឈើទាំងអស់ទៅជារបស់សាសនាបាទអញ្ចឹងអាចគ្រប់បូជាបានអញ្ចឹងសូមឲ្យបានសុខបានចម្រើនទាំងប្រសង់ទាំងគ្រប់ព្រះអង្គព្រមទាំងនៅខាងរដ្ឋបាលព្រៃឈើនិងអភិរក្សព្រៃឈើទាំងអស់និងគ្រប់អង្គការស្ថាប័នទាំងអស់ដែលចូលរួមនៅក្នុងទីនេះឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនសូមអនុមោទនានឹងយកត្រឹមណាយកខ្លីតាសាភិកេវតអរតាសម្មាសម្ពុទ្ធាសនមោតាសភិកេវតអរហតាសម្មាសម្ពុទ្ធាសនមោតាសភិកេវតអរហតាសម្មាសម្ពុទ្ធាសឯមាំងរោខាំងរោខាំងសាសនារោខាំងអតតាមិទុតិយាមពេទុតិយាមពេសាសនារោខាំងសាសនារោខាំងតតិយាមពេអេមាំងរោខាំងសាសនារោខាំងអតតាមិយើងខ្ញុំទាំងអស់គ្នាសូមបំពួរដើមឈើនេះអតតានៅដើមឈើនេះអាចដើមឈើរបស់សាសនាពេលនេះតទៅចាំពេលនេះតទៅអរិយ2ដងផងអរិយ2ដងផងអរិយ3ដងផងអរិយ3ដងផងដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនតរៀងទៅតរៀងទៅសូមអនុមោទនាសាធុជាយន្តពោធិយាមោលេសាចានងនោទេវាទេណោអេវេនវាមិជាយោអោជាយាសជាយមងកលេអបរាជិតបាលង្កេសិសេបតវិបោកបតោបមោតតសនក